បាទសួស្តីបងប្អូននេះគឺជាម៉ាស៊ីនសម្រាប់រវាស់កម្ដៅស្រូវឬក៏កម្ដៅអង្ករអញ្ចឹងខ្ញុំគិតថាវាមានប្រយោជន៍សំខាន់ណាស់សម្រាប់បងប្អូនអាជីវករខ្មែរដែលគាត់ទៅធ្វើស្រូវឬក៏ធ្វើអង្ករលក់អញ្ចឹងគាត់អត់មានម៉ាស៊ីនសម្រាប់រវាស់កម្ដៅហ្នឹងទេអញ្ចឹងបើសិនជាយើងអត់មានម៉ាស៊ីនរវាស់កម្ដៅអញ្ចឹងវាអាចធ្វើឲ្យអង្ករឬក៏ស្រូវយើងទៅពេលកិនទៅហើយវាអត់ល្អវាអាចបែកវាអាចបាក់អីច្រើនអញ្ចឹងយកល្អបើសិនជាមានម៉ាស៊ីននេះមួយខ្ញុំគិតថាវាមានសារៈប្រយោជន៍សំខាន់ណាស់ដល់ទៅដល់បងប្អូនដែលណារស់ស៊ីជាមួយនឹងស្រូវហ្នឹងអញ្ចឹងខ្ញុំធ្វើសូមធ្វើការណែនាំអំពីរបៀបប្រើប្រាស់ជាមួយនឹងម៉ាស៊ីនរវាស់កម្ដៅមួយនេះបាទអញ្ចឹងសូមកុំយកដៃទៅប៉ះជាមួយនឹងស្រូវនេះដោយផ្ទាល់ពីព្រោះដៃយើងវាមានជាតិសើមបើសិនជាមានជាតិសើមវាអាចដោយជាតិទឹកនៅក្នុងហ្នឹងអញ្ចឹងដល់ពេលយើងវាស់ទៅគឺយើងអត់អាចដឹងដែរបាទអញ្ចឹងយើងយកស្រូវដាក់ចូលនៅក្នុងហ្នឹងមកបាទដាក់ចូលនៅក្នុងហ្នឹងហើយយើងមូរវាឲ្យតឹងកិនវាឲ្យខ្ទេចមូរឲ្យតឹងឲ្យអស់ដៃមកបាទកុំខ្លាចបាក់កុំខ្លាចបែកអីមូរវាឲ្យតឹងឲ្យវាខ្ទេចតែម្ដងបាទដល់ពេលវាខ្ទេចហើយនេះគឺយើងអាចសរេបានបាទឥឡូវយើងខ្ញុំកិននេះបានហើយមូរបានហើយអញ្ចឹងយើងអាចសរេបានអញ្ចឹងស្រូវយើងយកកន្លែងមុំីមុំីនេះយើងសរេថាស្រូវបាទនឹងអញ្ចឹងដល់ពេលវាងស្រូវយើងសរេវាមកចុចប៊ូតុងនេះសរេមកមុំីសរេស្រូវដល់ពេលសរេស្រូវយើងចុចមកអូខេបន្ទាប់ពីយើងចុចហើយបាទគឺវាលោតលែងមកអូតូតែម្ដងបាទគឺលេខ 11.5 អញ្ចឹងវាមានកម្រិតកម្ដៅគឺ 11.5 អញ្ចឹងស្រូវនេះដែលស្ងួតហើយណាអញ្ចឹងអាចយកប្រើប្រាស់បានហើយគឺមានកម្រិត 11.5 នេះបាទបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការសាកល្បងទៅលើអង្ករសម្រោបមួយទៀតបាទនេះគឺអង្ករសម្រោបបាទនេះគឺអង្ករសម្រោបអង្ករសម្រោបគឺធ្វើដូចគ្នាដែរម្ដងធ្វើដូចគ្នាជាមួយនឹងស្រូវមាញ់ដូចគ្នាណាអញ្ចឹងយើងកុំយកដៃប៉ះគឺយើងយកវាចោកមកតែម្ដងបាទចោកហើយគឺយើងសើកចូលសើកចូលមូកិនវាឲ្យខ្លាំងរឹតវាឲ្យខ្លាំងឲ្យបន្តិចនៅក្នុងហ្នឹងតែម្ដងបាទឲ្យក្នុងហ្នឹងតែម្ដងអូខេខ្ញុំគិតថាពេលនេះបានហើយអញ្ចឹងយើងសរេទៀតនេះគឺអង្គសម្រោមអង្គសម្រោមអញ្ចឹងយើងសរេវាដាក់ខាងលើវិញដាក់នៅលើអសយយយលើដាក់នៅកន្លែងគេម៉ៃណានេះគឺកន្លែងនេះគឺមានន័យថាអង្គសម្រោមអង្គសម្រោមហើយយើងចុចប៊ូតុងនឹងមកវាអាចលោតពីកម្រិតកម្ដៅនៅក្នុងណាគឺ 12.8 អញ្ចឹងអង្គសម្រោមដែលយើងយកទៅសម្រោមហើយគឺមានកម្រិតប៉ុណ្ណឹងគឺយើងអាចទទួលប្រើប្រាស់បានហើយបាទអូខេខ្ញុំទៅសាកល្បងជាមួយនឹងអង្គសម្រិតម្ដងទៀតអង្គសម្រិតបាទគឺយើងធ្វើដូចគ្នាតែម្ដងចា៎ធ្វើដូចគ្នាទាំងអស់បាទគឺយើងធ្វើដូចគ្នាទាំងអស់មកយើងចុចវាចូលបាទចុចចូលហើយយើងក៏ដាក់ចូលនៅក្នុងហ្នឹងហើយយើងធ្វើដដាល់ដដាល់ទេអត់មានអីពិបាកទេបាទនេះគឺអង្គជប៉ុនអញ្ចឹងវាអាស្រ័យទៅលើអង្គខ្មែរយើងថាតើវាត្រូវការកម្ដៅប៉ុណ្ណាអីប៉ុណ្ណាយើងអាចធ្វើការស្រាវសិក្សាស្រាវជ្រាវបន្តទៅទៀតបាទហើយយើងសរេមកនៅខាងសេម៉ៃបាទយើងសរេកន្លែងសេម៉ៃមកបាទសរេមកកន្លែងនេះសរេមកកន្លែងនេះនឹងគឺអង្គសម្រិតយើងគឺអាចដាក់ធម្មតាហើយយើងចុចប៊ូតុងនេះមួយអញ្ចឹងវាលោតកម្ដៅបាទ 12.5 ដូចគ្នាស្មើនេះអញ្ចឹងគឺការប្រើប្រាស់នៅម៉ាស៊ីននេះគឺមានតែប៉ុណ្្នឹងបាទអរគុណច្រើនបើសិនជាចង់តាក់ទងជាវគឺអាចតាក់ទងមកខ្ញុំតតាមលេខទូរស័ព្ទ0965678317ខ្ញុំនឹងទិញយកទៅធ្វើការលក់ចែកជូនបងប្អូនដល់ប្រទេសខ្មែរយើងតែម្ដងនេះគឺជារបស់ជប៉ុនតែម្ដងបាទសូមអរគុណច្រើន